ូនទៅធ្វើមិញហើយមកទៅធ្វើអូនធ្វើមិញតែដូចអត់ធ្វើផងទេតែស្វាយស្វាយស្វាយហើយនៅទៅផ្ទះវិញហើយមកអ្នកថតទៅមកលុបនេះដៃមកទេបងធ្វើខ្លួនក្មេងហើយបាទអូនចង់សែនជុំខុសតែចង់ចាស់ចង់ឡើងមកវិញធ្វើខ្លួនក្មេងបាទចង់ចាស់ខ្លែងមកហើយប្រដាក់ចំបាច់ឡើងទៅហើយចូលទៅមកយ៉ាងមកមកអកតធ្ងន់កតុយនឹងគ្នាលីលើអស់ហើយហេនឹងកតុយលងវៃណាវៃណៃបាទឆ្វែមឆ្វែមមើលកតុយទេThank you.
ដាច់ទៀតលួយអានេះហោះលេងរួយទេដាក់ឈើទៅហោះមកយូរគេទៅវិញហើយលីលើទៀតចងទៀតចឹងវាលីលើអស់ហ្នឹងទៅបលាំងតែវាទៅងន់គេទៅហើយងន់ឈើនេះវាលីលើអស់ទៅបាយអាយចៃអាទូអីហត់អីយ៉ាបាទបងដែលឆាច់ចោលបាទបង
ទៀតអូរ៉ាអូរ៉ាទៀតលើចុចអស់ខ្សែបើទៀតទៀតបានហើយបានដាច់ខ្លែអាចដាច់កន្ទុយបាត់ហើយពុបទីចាល់នឹងមេឈើលេងច្បាស់ហើយ